ប៉ុន្តែគេបងពុកមួយភ្ញៀវអត់ ទៅក្រោយអីទៀតថ្ងៃឯណាអស់លុយឯងឲ្យលុយមកទៅផ្សារត្រូវការទិញម្ហូបកូននៅឃ្លានឯនោះ អូនអូនឯងមានបើកតិចស្រាប់អត់បងប្រាប់តែបងកំពុងតែមានភ្ញៀវអូនឯងតែក្រោយសិនណា យ៉ាងណាក៏ដោយក៏ជាប្តីប្រពន្ធនឹងគ្នាគួរតែទុកកតញ្ញូឲ្យគ្នាហើយអ្នកណាក៏មិនអាចបានប្រពន្ធល្អឬក៏ប្តីល្អអត់ខ្ចោះដែរជាប្តីប្រពន្ធនឹងគ្នាគួរតែចេះកែលម្អគ្នាទៅវិញទៅមកមិនមែនប្រើពាក្យសម្ដីធ្ងន់ធ្ងរដាក់គ្នានាំតែភាពក្តៅក្រហាយទេចង្គៀងផ្ទះអ្នកណាគឺភ្លឺផ្ទះអ្នកនឹងហើយសម្លាញ់ កុំឲ្យគេថាអូយលុកលេអីដាក់តែ filter នេះលុកលេសដោយសារតែ filter តែដឹងណែមកដាក់កាមេរ៉ាស៊ីនឲ្យមើលតែម្ដងនឹងក្រៅឆ្វាយជាងនឹងផងសសលង្ហោះចោលមុខបាត់ហើយឃើញកំប៉ុងទូចចឹងមែនណាតែគុណភាពទៅបេសាហាវហើយមួយឈុតត្រឹមតែជាង10ដុល្លារជាពិសេសលុយមានគ្រប់កំប៉ុងចាប់ពី10000រៀលរហូតដល់1លានរៀលមកបាច់ភ័យថាយកទៅលាបអម្សទេបើថាលាប3ថ្ងៃទៅមួយអាទិត្យមិនឃើញប្លែកមិនឃើញសទេយកមកដូរលុយវិញបានមានចង់ចំណេញ1រៀល2រៀលពីបងប្អូនហើយខូចគេឈ្មោះទេណូអ្នកលុកនេះគឺប្រឡូកឆ្អែតហើយជាមួយនឹងផលិតផលលេលាបស្បែកក៏អញ្ចឹងមិនមែននៅសុកសុកជាចេញមកទេលុកចែកគ្នាសតា ណែសម្លាញ់និយាយចឹងថ្ងៃនេះខ្យល់អីបើឲ្យមកដល់ផ្ទះយើងហើយមិនមកហើយការងារដល់ណាដល់ណីហើយ អើយសម្លាញ់យើងបែកគ្នាយូរហើយហើយមានការនឹករលឹកសម្លាញ់ឯងហើយសប្តាហ៍ថ្ងៃការងារគ្នារលូនទេអឺគ្នាបានឡើងទួនាទីជាប្រធានផ្នែកហើយប្រាក់ខែក៏គួរសមមានក្រុមការងារល្អហើយមេក៏គាត់មិនសូវជាដាក់សម្ពាធឲ្យគ្នាហ្នឹងណាហើយសម្លាញ់ឯងមិនដែរ អូការងារគ្នាសប្តាហ៍ថ្ងៃដល់លូនធម្មតាដែរតែណែទោះជាចឹងណាគ្នានៅតែអរគុណឯងយើងនៅចម្លាញ់ព្រោះក្នុងចំណោមមិត្តភក្តិមានតែឯងទេដែលគ្នាពឹងបានជាងគេ អត់អីទេជាមិត្តនឹងគ្នាកុំគិតចឹងអីសម្លាញ់ពួកយើងស្គាល់គ្នាមិនមែនតែមួយថ្ងៃនេះទេយើងស្គាល់គ្នាយូរហើយអ្វីដែលគ្នាអាចជួយបានគ្នានឹងជួយ តែទោះជាយ៉ាងណាគ្នាក៏នៅតែអរគុណឯងដដែលដែរសម្លាញ់ អត់អីទេតែមិនយើងជាមិត្តភក្តិនឹងគ្នាយើងជួយយកអាសា បងសុំលុយទៅផ្សារទិញម្ហូបថ្ងៃឯណាកូនឃ្លានបាយ បងដឹងហើយប៉ុន្តែឃើញបងពងនិយាយមួយការងារមិត្តភក្តិបងអត់ហើយឯងមកសុំលុយចឹងអត់ទុកមកបងទេតែក្រោយសិនណាទៅ ទៅក្រោយអីបងអស់លុយឯណាគ្រាន់តែឲ្យលុយខ្ញុំបន្តិចមកខ្ញុំប្រញាប់ទៅផ្សារ លុយលុយទៀតហ៎ណែអូនលុយបងទៅតែឲ្យអនឯងពីម្សិលមិញទេហើយអនឯងចាយអស់លឿនម៉េច 10រៀលហ្នឹងឲ្យខ្ញុំចាយប្រហែលថ្ងៃបាយម្ហូបផងកូនផង អូនឯងមានតិចស្ដាប់ទេបងប្រាប់តែបងកំពុងតែមានភ្ញៀវអូនឯងតែក្រោយសិនណា អត់ដឹងទេសូសូតិចមកខ្ញុំប្រញាប់ទៅផ្សារ ប្តីប្រពន្ធគេប្តីក៏ដូចប្តីប្រពន្ធក៏ដូចប្រពន្ធទៅទៅប្តីប្រពន្ធគេកម្របបានឆ្នាំហ្នឹងមែនណោះ ឲ្យគ្នាសុំទោសផងសម្លាញ់ប្រពន្ធគ្នាតែប៉ុណ្្នឹងឯងឯងកុំប្រកាន់អីណា ហឹមសម្លាញ់ក៏ប៉ុន្តែគ្នាមិនគួរលុកមាត់នៅក្នុងគ្រួសាររបស់ឯងទេប៉ុន្តែឯងធ្វើបែបនេះគ្នាក៏អត់សប្បាយចិត្តដែរឯងត្រូវឲ្យតម្លៃប្រពន្ធរបស់ឯងជាក់ស្ដែងបើសិនជាគាត់មានពាក្យលើសលប់អីមួយចំនួនយើងអាចនិយាយពីខាងក្រោយមិនថាតែជាពួកម៉ាក់ឬក៏សាច់ញាតិទេអានេះគេហៅថាសំណាបយងដីស្រីយងប្រុសយើងគួរតែណែនាំគាត់ហើយម្យ៉ាងប្រពន្ធឯងក៏គាត់និយាយត្រូវដែរ 10រៀលចាយក្នុងមួយថ្ងៃជីវភាពដូចសម្លាញ់ឯងនេះគឺអត់គ្រាន់ទេ គ្នាយល់សម្លាញ់ប៉ុន្តែគ្នាមិនចង់ឲ្យប្រពន្ធគ្នានេះមកសុំលុយនៅមុខភ្ញៀវទេហើយគ្នាក៏អត់គ្រប់គ្រងទង្វើបែបហ្នឹងដែរ ហឹមយ៉ាងណាក៏ដោយក៏ជាប្តីប្រពន្ធនឹងគ្នាគួរតែទុកកតញ្ញូឲ្យគ្នាហើយអ្នកណាក៏មិនអាចបានប្រពន្ធល្អឬក៏ប្តីល្អអត់ខ្ចោះដែរជាប្តីប្រពន្ធនឹងគ្នាគួរតែចេះកែលម្អគ្នាទៅវិញទៅមកមិនមែនប្រើពាក្យសម្ដីធ្ងន់ធ្ងរដាក់គ្នានាំតែភាពក្តៅក្រហាយទេចង្គៀងផ្ទះអ្នកណាគឺភ្លឺផ្ទះអ្នកនឹងហើយសម្លាញ់អញ្ចឹងការរស់នៅជាមួយគ្នានៅពេលវេលាយូរអង្វែងទៀតបើសម្លាញ់មិនពេញចិត្តត្រង់ណាអីត្រង់ណានិយាយប្រាប់គាត់ ដោយស្ងាត់ស្ងាត់ជាមួយគ្នាតែពីរនាក់ទៅមិនមែននៅចំពោះមុខខ្ញុំឬក៏ចំពោះមុខអ្នកដទៃទេគឺវាអត់ល្អទេសម្លាញ់ប្រៀបដូចជាយើងហែកសម្ពុតឲ្យអ្នកដទៃគេដឹងផ្សាច់រឿងផ្ទៃក្នុងរបស់យើងចឹងនេះដោយសារតែយើងរាប់អានគ្នាទើបខ្ញុំបាននិយាយប្រាប់សម្លាញ់ឯងបើសម្លាញ់ឯងខាងក៏គ្នាមិនដឹងធ្វើយ៉ាងម៉េចដែរ អឺខឹងអីសម្លាញ់គ្នាមានតែអរគុណឯងទៅវិញទេដែលបានបញ្យល់គ្នាហើយចាប់ពីថ្ងៃទៅគ្នានឹងកែប្រែមិនឲ្យមានទង្វើបែបហ្នឹងកើតឡើងទៀតទេណាអត់អីទេអរគុណច្រើនណាស់សម្លាញ់